សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទីមេត្រីចា៎គណៈពាណិភ័ណ្ឌនេះខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តផងដែរចា៎អត្ថបទថ្មីនេះគឺមានចំណងជើងថាដោយសារទឹកចិត្តស្រឡាញ់លោកសាស្ត្រាចារ្យ វិចិត្រករខ្មែរម្នាក់សុកចិត្តឡាយវីដេអូដាច់យប់ដើម្បីគូរូបលោកឪពុករបស់ខាត់សុខឃីមដោយដែលប្រិយមិត្តបានទទួលជ្រាបរួចមកហើយថាដំណឹងដល់សោកសៅដោយតារាជើងចាស់ពហុជំនាញអ្នកនាងខាត់សុខឃីមបានជួបទុក្ខធំព្រោះឪពុកឈ្មោះចាស់លាវខាត់របស់ខ្លួនបានទទួលមរណភាពហើយក្នុងជំនាញយុ 67ចារីអាយសពដំកល់នៅកេហដ្ឋានរបស់ឪពុកខាត់សុខេមនៅភូមិព្រៃពងរសង្កាត់ចាពញាពុនខណ្ឌព្រែកភ្នៅចារីធានីភ្នំពេញឯមូលដ្ឋានចាសំតោឯមូលហេតុអ្នកនាងបានបញ្ជាក់ផងដែរថាលោកឪពុកខ្លួនមានជំងឺលើសឈាមប្រចាំកាយនិងជំងឺគាំងបេះដូងផងដែរ ចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណនៅរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមប្រិយមិត្ត ជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា